បាទសូមជំរាបសួរដល់បងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុម DBC អឺលើកបរិធានបတ်មួយទៀតតកតងទៅនឹងជំងឺបាទជំងឺកាមរោគមួយនោះគឺលើកមុននោះនិយាយពីជំងឺប្រមេះដែលគេហៅថា Gonorrhea ជំងឺប្រមេះហ្នឹងបាននិយាយយូរដែរហើយបាទយូរដែរហើយបាទឥឡូវនេះយើងនិយាយពីជំងឺកាមរោគមួយទៀតតកតងជំងឺស្វាយណាខ្មែរយើងច្រើននិយាយស្វាយប្រមេះស្វាយប្រមេះហែណាជំងឺហ្នឹងកាមរោគដូចគ្នាប៉ុន្តែកូនរោគបៃចែកគ្នាដាច់ណាប៉ុន្តែវាជាជំងឺកាមរោគដូចគ្នាណាបៃចែកគ្នាហ្នឹងគឺបៃចែករបៀបមួយបៃចែកត្រង់ថាអឺការបង្កដោយពពុះបាក់តេរីផ្សេងគ្នាណាពពុះបាក់តេរីផ្សេងគ្នា ແລະអញ្ចឹងជំងឺហ្នឹងបន្តើមិនភិនភាកលក្ខណៈມັນខុសគ្នាប្រមាណនេះបរហផែលគ្នានឹងឯងបន្តគាត់ថាការបង្កវាផ្សេងគ្នាអញ្ចឹងណាបាទដោយប៉ាតរីអញ្ចឹងគេមួយគេហៅថាស្វាយមួយគេហៅបំផៃបំផៃហៅថា golden rear ស្វាយហៅថា syphilis ណា syphilis អឺត้ําពតជំងឺកាមរោគមានច្រើនទៀតមិនមែនប៉ុណ្្នឹងទេណាបន្តគាត់ថាលើមួយមួយយកមកជម្រាបជូនបាទឥឡូវនេះមុននឹងចូលទៅដល់ អឺតាក់តងទៅនឹងជំងឺស្វាយនេះយាយហៅទៅជាជំងឺកាមរោគ STD ភាសាអង់គ្លេសថា sexual sexually transmitted disease ណាជំងឺដែលបង្កឡើងដោយការរួមភេទណាដែលឆ្លងតាមរយៈការរួមភេទណាអានឹងចូល STD ហ្នឹងមិនយាយហៅកាមរោគណាបាទអញ្ចឹងអឺឥឡូវនេះសូមស្វាគមន៍មកកាន់គណៈកម្មាធិការពលិសុខភាពហើយគណៈកម្មាធិការពលិសុខភាពឧបត្ថម្ភដល់ក្រុមហ៊ុន EBC បាទក្រុមហ៊ុន DBC ជាក្រុមហ៊ុនដែលមានប័តពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពវិជ្ជា20ឆ្នាំមកហើយមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់ណាបាទសំខាន់ណាប័តពិសោធន៍ហ្នឹងសំខាន់ណាចឹងការព្យាបាលតើមានប័តពិសោធន៍អឺហើយមានចំណេះដឹងទៀតណាឲ្យគ្រប់គ្រាន់ទៀតអាហ្នឹងបានជួយបានមិនគ្រាន់តែមានពីហ្នឹងទេត្រូវមានផលិតផលទៀតបាទត្រូវមានផលិតផលណាផលិតផលហ្នឹងគឺចង់និយាយថា អើអាផលិតផលផ្នែកធម្មជាតិក៏ក៏ក៏យល់ក៏មានគ្រលគ្រាន់ហើយនឹងពពោះឧសតនឹងក៏មានគ្រលគ្រាន់ហើយក៏យល់ដឹងពីឧសតនឹងអញ្ចឹងបានថាការដោះស្រាយទៀមទាបត់បែនតាមកលតិសៈជំងឺខ្លះត្រូវអឺប្រើប្រាស់ពពោះឧសតទៅជាមួយជំងឺខ្លះដោយមិនចាំបាច់អាស្រ័យទៅលើស្ថានភាពនៃជំងឺនឹងទៀតឃើញទេអញ្ចឹងទៀមទាទៀមទាការយល់ដឹងពីជំងឺជ្រៅ អឺឥឡូវនេះគឺបានសុំចូលទៅអឺបាទអឺការបង្ហាញអំពីប្រព័ន្ធផ្សព្វផ្សាយណាតេតងតនឹងព័ត៌មានចំណេះដឹងឲ្យនឹងតំណែងតំណងមកកាន់ក្រុម NBC យើងមានប្រព័ន្ធអឺផ្សព្វផ្សាយរបស់យើងមួយទីមួយមើល YouTube បាទ YouTube EBC ពលលើសុខភាពបាទ EBC អឺ YouTube ហ្នឹងមើលមើលទៅដើម្បីឲ្យស្វែងយល់ណា បាទ EBC ជាភាសាអង់គ្លេសដកឃ្លាទៅពលិសុខភាពអសរខ្មែរវិញណាហើយចំណែកเพจនឹង EBC ដកឃ្លាទៅពលិសុខភាពเพจហើយ YouTube នឹងដូចគ្នាតែមួយណាបាទ EBC ជាភាសាអង់គ្លេសហើយដកឃ្លាអសរខ្មែរពលិសុខភាពបាទ Facebook ឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងប៉ាងលីហូវបាទ Facebook ប៉ាងលីហូវเพจណាเพจនឹងមួយទៀតគឺឈ្មោះខ្ញុំបាទផ្ទាល់ដែរប៉ាងលីហូវហើយមានเพจមួយទៀត គឺប uhm ៉ nope. yeah. now, Facebook, you know mm -hmm. ាងលីហៅ ABC អញ្ចឹងเพจហ្នឹង3ហាเพจហ្នឹងមាន ABC ពលិសុខភាពមានឈ្មោះខ្ញុំបាទផ្ដាល់ប៉ាងលីហៅហើយនឹងប៉ាងលីហៅ ABC ណាចំណែកឯ Facebook មាន1គឺប៉ាងលីហៅណាបាទហើយ YouTube មាន1ដែរ ABC ពលិសុខភាពបាទបាទអញ្ចឹងអាចដំណាក់តំណងបាទក្រុមហ៊ុន ABC នៅផ្ទះលេខ266ផ្លូវលេខ150 ក្រោយមន្តីពេទ្យលោកសំចម្ងាយប្រហែលជា 200m ណ៎មន្តីពេទ្យលោកសំចម្ងាយប្រហែល 200m តាក់ទងលេខទូរស័ព្ទមាន012 98 11 25 015 98 11 25មកខ្សែទៀត088ថែមលេខ8មួយទៀត98 11 25បាទអញ្ចឹងគឺលេខទូរស័ព្ទអាចដំណាក់ដំណងតាមហ្នឹងណា បាទអាចគណនាដំណងតាមលេខដែលខ្ញុំបានរៀបរាប់ណាស់ហើយនៅក្នុងនោះមានស្រាប់ហើយដែលមានស្រាប់ហើយអត់បបាក់ទេអញ្ចឹងចូលទៅដល់ប្រធានបាត់បាទប្រធានបាត់យើងគឺជំងឺស្វាយកើតស្វាយខ្ញុំនិយាយថាកើតស្វាយកើតស្វាយប្រមេះហ្នឹងណាបាទកើតស្វាយប្រសិនជាលែថាស៊ីវិលីស ជាជំងឺកាមរោគបាទអញ្ចឹងកើតវាតកតងនៅនឹងប្រព័ន្ធបន្តពូជណានិយាយដល់គេថាប្រដាប់ភេទបាទកើតនៅតណ្ដឹងជំងឺនោះប៉ណ្ណែអាជំងឺនេះរ eal ដាល់បាទនឹងដឹងហើយនឹងដឹងហើយបាទអញ្ចឹងជំងឺស្វាយស្វាយនឹងប្រិមឹកយើងក៏ធ្លាប់ដឹងហើយអានឹងភាសាខ្មែរឲ្យអឺយើងក៏ដឹងលើគ្រប់គ្នាកន្លងមកនិយាយប្រឿងស្វាយប្រមេះស្វាយប្រមេះអីហ្នឹងគឺថាច្រើនបាទច្រើនយើងធ្លាប់ដឹងធ្លាប់ឮមក ណាហើយជាពិសេសអាចជំងឺប្រភេទអញ្ចឹងច្រើនកើតនៅប្រទេសកម្ពុជាអភិវឌ្ឍបាទសបុរនៅប្រទេសកម្ពុជាអភិវឌ្ឍប្រជាជនមិនតាន់ដូចថាយល់ដឹងស៊ីជំងឺណាបាទនៅប្រទេសជឿនលឿនមិនស្អូវទេបាទមិនស្អូវប៉ណ្ណគេក៏មានកើតដូចគ្នាអញ្ចឹងដែរប្រទេសណាក៏ដោយប៉ណ្ណបើបើគេធ្វើស្ថិតិសបុរសបុរនៅប្រទេសកម្ពុជាអភិវឌ្ឍហ្នឹងបាទអញ្ចឹងស៊ីហ្វីលីសណាស៊ីហ្វីលីសអាមួយគោដនរៀរអាហ្នឹងបំផេះដែលនេះហៅស៊ីហ្វីលីសណាបាទអញ្ចឹងយើងមើលមើលជំងឺហ្នឹងយ៉ាងម៉ ជាប្រភេទជំងឺរលាកដោយបាក់តេរីណែវាមានប្រភេទបាក់តេរីរបស់វាហ្នឹងប្រភេទបាក់តេរីជាទូទៅឆ្លងតាមការរួមភេទណែតាមការរួមភេទជំងឺនេះឲ្យសញ្ញាដំបូងពងដំ bau ណែជាទូទៅនៅលើប្រដាប់ភេទចុងពូវៀនធំនៅក្នុងមាត់ឬក៏បាតដៃបាតជើងនៅកន្លែងផ្សេងផ្សេងទៀតបាទអានេះអានេះជាជំងឺប្រភេទប្រភេទរលាកដោយបាក់តេរីហ្នឹងណា ហ so, so, like so, ើយដែលយើងអាចតបងជួនកាអត់ដឹងហ្នឹងអត់ដឹងថាយើងឆ្លងហ្នឹងបើតែវាឲ្យសញ្ញាតិចតិចតែសញ្ញាហ្នឹងពេលខ្លះអត់ដឹងដែរតោះវាកើតធំបើចាប់ដើមដឹងណាជួនកាលវាមានពងតបៅពងសសណាពងលក្ខណៈដូចតបៅអញ្ចឹងបើសសទូយទូយបាទអឹតអឹតជួនកាលមើលមិនឃើញផងបាទមិនដឹងផងលึกលែងទៅរីកធំទៅធំទៅបានយើងដឹងហើយនៅតែណានៅប្រភេទយើងនឹងឯងទាំងបរោះទាំងនារីបាទទាំងបរោះទាំងនារីអញ្ចឹងយើងមើល យើងមើលសង្កេតមើលទៅណាបើសិននៅក្នុងករណីវាមានសញ្ញាអញ្ចឹងអឺដូចខ្ញុំនិយាយអញ្ចឹងយូរកាលមនុស្សខ្លះយើងអាចបានប្រយ័ត្នទេយើងអាចបានដឹងអញ្ចឹងនិយាយថាយើងមិនបានយកចិត្តទុកដាក់ណាហើយដល់អញ្ចឹងវាអាចនឹងមានជំងឺនឹងអឺដល់ដល់ធ្ងន់ទៅបានយើងចាប់ដឹងអានឹងអញ្ចឹងនិយាយអញ្ចឹងណាបាទអញ្ចឹងអានេះជាប្រភេទជាប្រភេទជំងឺដែលបង្ករលាកដោយបាក់តេរីណាដោយបាក់តេរីអានឹងហៅ bacteria ណាពពោះ bacteria បាទហើយឲ្យសញ្ញាដបូងហ្នឹងវាមានពងតបៅពងសសណាពងសសហើយវាចេញជាតបៅណាចេញជាតបៅបាទជាទូទៅនៅប្រដាប់ភេទនៅចុងពូវៀនធំណេះចុងពូវៀនធំអឺអាហ្នឹងពពុះប៉ាតរីហ្នឹងអាចជ្រៀតចូលទៅគ្រប់កន្លែងណាអាចជ្រៀតចូលគ្រប់កន្លែងជាពិសេសកន្លែងដែលដឹងគៀកហ្នឹងគឺអាចជ្រៀតចូលហើយបាទនៅក្នុងមាត់នៅក្នុងមាត់ហ្នឹងក៏ក៏មានដែរណានៅក្នុងមាត់យើងនេះអាហ្នឹងប៉ាតរីវាចូលមកតាមរយៈអីតាមរយៈការដែលយើងប៉ះពាល់ជាមួយពពុះប៉ាតរីហ្នឹង ឬក៏នឹងបាត់ដៃនេះបាត់ដៃបាត់ជើងនៅកន្លែងផ្សេងផ្សេងទៀតនៅក្នុងខ្លួនក៏មានដែរបាទប៉ុន្តែវាអាស្រ័យទៅលើពេលពលាផងហើយនឹងมันបានជាបាលបើកាន់តែជំងឺនឹងវាកើតច្រើនហ្មងអានឹងវាចូលច្រើនទៅច្រើនទៅនៅគាត់ដបូងសញ្ញាដែលដែលដែលយើងឲ្យដបូងហើយជាពិសេសសញ្ញាដែលដឹងមុនគេនឹងច្រើននៅប្រភេទហ្នឹងឯងនៅច្រើនចឹងប៉ុន្តែបើនៅតូចៗអត់ដឹងទេអត់ដឹងទេណាអញ្ចឹងនេះនេះយើងមើលគេណា បាទអធិស្ស្រ័យផងណាសូមបង្ហាញរូបភាពអធិស្ស្រ័យអឺរូបភាពហ្នឹងមានកំនូទេបាទកំនូប៉ិនកំនូយ៉ាងដូចច្បាស់ណាអឺព្រោះបើមិនបង្ហាញទេក៏យើងមិនបានដឹងណាតែយើងមិនបានដឹងចឹងអធិស្ស្រ័យចំពោះបងៗប្អូនៗអ្នកមើលហើយជាពិសេសមើលហ្នឹងគឺតែចាស់ចាស់បានហើយណាតែអ្នកពេញវ័យបានហើយយើងមើលមើលនៅផ្នែកស្ត្រីហ្នឹងក៏អញ្ចឹងផ្នែកបុរសហ្នឹងក៏អញ្ចឹង VC អាហ្នឹងណា C C ដូចគាត់នៅប្រដាប់ភេទមនុស្សប្រុសយើង C ចូល ចម្រៅណាហើយផ្នែកនារីចឹងដែរវាមានពងនៅជំន ᱹ វិញប្រភេទរបស់ស្ត្រីនឹងឯងណាពងសអសថ្លាថ្លាហើយក៏អាចនឹង C យ៉ាងដូចគ្នាដែរណាអញ្ចឹងប្រយ័តប្រយែងយើងយើងត្រូវយល់ដឹងអសេស្រ័យផងណាមានរូបភាពណាមួយដែលមិនសមគួរអីអាហ្នឹងអសេស្រ័យផងពួកបើមិនបង្ហាញទេក៏យើងអត់ដឹងហើយដល់អញ្ចឹងទៅយើងជានៅត្រាំហើយម្នាក់បាញព្រឹកខ្លះខ្មាស់អៀនផងជំងឺនោះធន់បដោយហើយដល់ធន់មានស្រួលជាបាល់ណា អត់សូលជាបាលទេតើទុកឲ្យធ្ងន់ណាគ្រោះធណៈអាហ្នឹងហ្មងឯងសើចអត់បានទេអញ្ចឹងវាស៊ីអញ្ចឹងឯណាហើយតបងវាមានពងសសអញ្ចឹងទាំងបរោះទាំងនារីត្រូវមើលហើយជាពិសេសយើងក៏ត្រូវដឹងខ្លួនថាដៃគូរួមភេទរបស់យើងហ្នឹងអ្នកណាខ្លះបាទប្រហួរអាចឆ្លងតគ្នាណាអាហ្នឹងហ្មងឯងបាទអាហ្នឹងនឹងចាំបច្ច័ជូនអញ្ចឹងមូលហេតុដែលបង្កជំងឺស្វាយហ្នឹងកើតស្វាយហ្នឹងសួរថាម៉េចបានវាកើតឡើងដោយសារអី បាទជំងឺកើតស្វាយជាប្រភេទជំងឺកាមរោគណាដោយបានលើកឡើងជាប្រភេទជំងឺកាមរោគណាដែលយើងហៅថា sexually transmitted disease ណាភាសាអង់គ្លេសហៅថា sexually transmitted disease ជំងឺដែលឆ្លងតាមរយៈការរួមភេទដែលគ្មៃហៅថាជំងឺកាមរោគឃើញណាបង្កឡើងដោយពពួកបាក់តេរីឈ្មោះថាអឺ streptopneumonia pallidum បាទ streptopneumonia pallidum អឺស្រីពលិម៉ាផាដែលនិយាយមិញគឺជាប្រភេទអឺប៉ាតរីគេឲ្យឈ្មោះវាសម្រាប់ការដែលគេរកឃើញណ៎បើអាពពោះអឺបាទពពោះអឺ Gonorrhea ណ៎ Gonorrhea អានឹងមកពីមេរោគនេះឈ្មោះ Gonorrhea Gonoreta នៃឈ្មោះវាណ៎បាទអានេះគឺបានបញ្យល់ហើយពីមុនហ្នឹងអាហ្នឹងយើងផ្នែកយើងយើងប្រើពាក្យកំណត់ថាប្រមេះអញ្ចឹងតើ ណែអានេះឆ្លងដោយប្រព័ន្ធប៉ាតេរីដូចគ្នាប៉ិនប៉ាតេរីឈ្មោះផ្សេងដល់ពេលនេះវាឆ្លងដោយប៉ាតេរីដូចគ្នាប៉ិនប៉ាតេរីឈ្មោះផ្សេងដែលខ្មែរយើងហៅថាស្វាយតែបើសញ្ញាឲ្យមកហ្នឹងអត់សុំខុកគ្នាទេបើយើងនិយាយទៅមិនសូវខុកគ្នាប៉ុន្មានទេបាទគ្រាន់តែថាភិក្ខុចរន្តបំភិវាចរន្តបកកោហើយវាមានខ្មែរយើងហៅអីទឹកបាយហ្នឹងណាទឹកបាយណែពួកវាងប់កោសកាវាធ្វើឲ្យរលីកហីវាងប់កោសកាអញ្ចឹងកោសកានេះវាคล้ายទៅជាទឹកខាប់ខាប់ ណាមានពណ៌ផ្សេងទៀតចុងកាលវាទៅជាពណ៌លឿងពណ៌ខៀវអីចឹងទៅណាអានឹងរឿងច្រើនតទៀតអញ្ចឹងឥឡូវយើងមើលនេះអញ្ចឹងមូលហេតុបកកណាជាជាជំងឺដែលបកឡើងដោយពពួកប៉ាតេរីឈ្មោះថាស្រេពໂນເម៉ាប៉ាឡាឌីមណាជាប្រភេទប៉ាតេរីឈ្មោះអ៊ីចឹងឯងណាដែលឆ្លងអានឹងឆ្លងតាមរយៈការរូបភេទនឹងដឹងហើយឬក៏ប៉ះផ្ពល់បាទក៏ប៉ះផ្ពល់ណា ជំងឺស្វាយអាចបង្កបញ្ហាធ្ងន់ធ្ងរប្រសិនបើមិនត្រូវបានព្យាបាលឲ្យបានទាន់ពេលឬក៏គ្រប់គ្រាន់នោះទេបាទឧទាហរណ៍ថាយើងអត់បានព្យាបាលឲ្យត្រឹមត្រូវជំងឺក៏ទៅបង្កបញ្ហាធ្ងន់ធ្ងរបញ្ហាធ្ងន់ធ្ងរមានន័យថាម៉េចមានន័យថាវាប៉ះពាល់ជ្រៅណាស់ណានៅប៉ះពាល់ខ្លាំងទៅលើប្រដាប់ភេទអីហ្នឹងណាខ្លាំងដល់បើមនុស្សប្រុសវិញភាសាគ្មែរយើងថាម៉េចដែលលើកជាភាសាគ្មែរថាស៊ីដាច់បាទស៊ីដាច់នៅតែអ៊ីចឹងណាបើនិយាយភាសាគ្មែរវិញណា ពីបိုးវាដបៅដល់ដបៅទៅអាចចង់ប្រណាប់ភេទមេរុប្រុសហ្នឹងហៅថាលឹងហ្នឹងអាចអាចស៊ីចឹងទៅធ្លុះធ្លាយក៏មានដែរហើយបបផ្នែកនារីក៏ធ្វើទុកធន់ដែរដូចគ្នាអ៊ីចឹងมันខុសគ្នាទេបងនិយាយចាំទៅនារីក៏ដោយបរោះក៏ដោយបាទអញ្ចឹងគឺមូលហេតុបងកណាជំងឺស្វាយហ្នឹងបងបងបងៗយល់ហើយណាអាហ្នឹងគឺឆ្លងមេរុខ្មែរយើងហៅថាមេរុមើលប៉ុន្តែមេរុហ្នឹងវាបែងចែកវាបែងតែចែកទៅជាប៉ារ៉ាសិតវាបែងចែកទៅជាបាទារីវាបែងចែកទៅជាវីរុសណា អានឹងចឹងណាបាទអញ្ចឹងអញ្ចឹងគឺបងបងប្អូនប្រដាកយល់បានហីប៉ាតេរីនេះវាចរើនឹងអញ្ចឹងឲ្យឆ្លងឆ្លងតអញ្ចឹងណាបាទវានៅកន្លែងណាដែលមានសម្瑙មានអីអានឹងអាចរស់នៅក្នុងក្រៅក៏ក៏បានប៉ាតេរីហ្នឹងណាបាទប៉ារ៉ាសិតហ្នឹងក៏ចឹងដែរបើមានរូបនៅក្នុងក្រៅវាងាប់ណាអានឹងចឹងបាទយើងឃើញនេះឃើញណាបាទត្រីបតូបូនីម៉ាណាត្រី ពោត្រេពូត្រេពូនេម៉ាអធិស្័យត្រេពូនេម៉ាប៉ាលីឌីមនេះនេះជាប្រភេទប៉ាទ្រីដែលមានរូបរាងអញ្ចឹងអាចដូចដោយរសរយ៉ាងហ្នឹងរៀងអញ្ចឹងណាប៉ាទ្រីហ្នឹងអានេះអានេះស្តៀងសរាយដែរបាទប៉ាទ្រីស្តៀងសរាយដែរបាទរៀបស្តៀងស្ពីរ៉ូលីណាណាបាទប៉ះរៀងវាអញ្ចឹងប៉ះវាមានជីវិតមានជីវិត បាទហើយនៅបកកោរការរលាកនេះចង់ក្រាន់ជារូបភាពដែលគេបង្ហាញយើងឲ្យដឹងថារូបរាងវាអញ្ចឹងប៉ះយើងមើលមិនឃើញឯផ្នែកទៅទេលូត្រាទៅយើងប្រើមៃក្រូស្កូបរបស់ពេទ្យដល់ប្រើទៅពង្រឹកមកមើលឃើញចឹងឃើញណាបកកោរការរលាកនៅផ្នែកនារីណារូបភាពនេះផ្នែកនារីឃើញណាស៊ីធ្លុះអញ្ចឹងទៅទៅលើអាវច្ឆ័យណារបស់ស្ត្រីហ្នឹងណាទ ুই មាសរបស់ស្ត្រីហ្នឹងបាទហើយមនុស្សប្រុសយើងក៏ចឹងដែរនៅលើអកបាលឡើងហ្នឹងស៊ីស៊ីធ្លុះចឹងដែរឃើញណារលាកឈឺផ្សាអីចឹងដែរ អានឹងបានទេបាទបាទអញ្ចឹងជំងឺនេះយើងគូតស្វែងយល់ហើយជាពិសេសសង្កេតឲ្យតាន់ពេលវេលាអឺអញ្ចឹងបានជាទូទៅការរួមភេទតាមគោលការណ៍គេឲ្យយើងរួមភេទដោយសុវត្ថិភាពមែនសុវត្ថិភាពមានន័យថាម៉េចមានន័យថាប្រើស្រោមណាប្រើស្រោមបើមិនតែយើងដៃគូច្រើនហ្នឹងក៏ប្រយ័ត្នប្រយែងមែនតេអាហ្នឹងយើងនិយាយជំងឺស្វាយប្រមេះនេះបើណជំងឺធ្ងន់នោះអេតនោះ យើង <önemli> ម <Adult encore> <g> <sat> <river> ិនន <war> ិយាយផងអាហ្នឹងជាជំងឺមួយដែលគួរថ្នាក់បំផុតហ្នឹងបាទបើឥឡូវអេតអីគេលេងសូវខ្លាចហើយគេខ្លាចតែរឿងนอก COVID ទៅវិញព្រោះអានោះមិនឆ្លងតាមរយៈអឺរួមភេទប៉ះពាល់គ្នាទេណាអានោះឆ្លងតាមខ្យល់បាទអាហ្នឹងធ្ងន់ដល់ធ្ងន់ណាស់អាជំងឺហ្នឹងគេបាននិយាយដែរក្នុងក្នុងវិទ្យានបណ្ឌិតបាទប៉ះតែនិយាយនិយាយបុយលចឹងទៅហើយអាហ្នឹងក៏ បានលើកឡើងរហៀងៗហ្នឹងมันចំតួអីមិនបានព្រោះក្នុង YouTube ហ្នឹងពេលខ្លះនិយាយពី COVID វាមកឲ្យនិយាយទៀតណាតាមពិតយើងនិយាយផ្ដាល់ចំណេះដឹងដើម្បីឲ្យស្វែងយល់ទេណាឲ្យយើងប្រយ័ត្នហើយជាពិសេសវាបកការលាកនេះផ្លូវដង្ហើមនេះណាប៉ណ្ណឹងខ្ញុំបង្ហោះទៅវាប្លុកណាអាហ្នឹងវាជារឿងមួយដែលសោកស្ដាយដែរណាបាទអូខេអញ្ចឹងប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 ានជ្រាបណាអាហ្នឹងរោគសញ្ញាវារោគសញ្ញាកើតជំងឺស្វាយនេះឥឡូវរោគសញ្ញាយ៉ាងម៉េច អឺរុកសញ្ញាដូចនិយាយចឹងដបងវាមានតិចតិចឯងអត់ដឹងខ្លួនទេជួនកាលវាវាតូចមានពងបែកដបៅសតូចតូចហ្នឹងប៉ះយើងអត់ចាប់អរំហើយម្យ៉ាងយើងក៏មិនបានត្រួតផលិតអីចឹងដែរមនុស្សយើងវាអញ្ចឹងណាការត្រួតផលិតទៅក៏យើងមិនបាននិយាយទៅដល់ទៅភូមិធំធំធេងទៅបានវាចាប់ដល់មកកើតដែរវាទៅទៅវាអញ្ចឹងណា បាទអញ្ចឹងយើងដឹងដឹងបណ្ដាលបណ្ដាលហើយជាពិសេសយើងត្រូវដឹងថាជំងឺនឹងជាជំងឺកាមរោគដូចនេះការរួមភេទដោយមិនសុវត្ថិភាពជាមួយអ្នកណាម្នាក់ដែលកើតគឺត្រូវតកើតហើយដល់ការមានដីគូច្រើនហ្នឹងគឺថាយើងត្រូវប្រឆោមហើយបើមិនយើងមិនបានប្រើខុនដមទេអានឹងយើងប្រឆោមខ្លាំងណាអញ្ចឹងបងបងប្អូនទាំងបានទស្សនាគឺថាប្រយ័ត្នប្រយែងមែនទែនណាប្រយ័ត្នប្រយែងមែនទែនណាជំងឺកាល ការសបាយនឹងវាមកផ្លែទេប៉ុន្តែទៅទុកវិធមណាអញ្ចឹងអានេះផ្ដាំឲ្យផ្ដាំទៀតណាដៃគូច្រើនគឺដៃខាត់ទៅតែអឺ condom ណាឲ្យសុំផ្ដាំផ្សាយអញ្ចឹងណាបាទរោគសញ្ញាកើតជំងឺស្វាយនឹងមានកន្ទួលមានកើតកន្ទួលប៉ុន្តែមិនរមាស់ណាវាអត់រមាស់ទេមានកន្ទួលសសទៅទៅតែអត់រមាស់ហើយក៏មិនធ្វើទុកអ្វីដែរពេលដំងបាទអត់ធ្វើទុកទេណាអានឹងហ្នឹងគេណា បាទមួយរយៈនៃការฉลองចេញសញ្ញាដូចជាក្តៅខ្លួនណេះដល់ពេលយូរទៅបានវាចាប់ដើមជុងការក្តៅខ្លួនហើយនេះក្តៅខ្លួនហ្នឹងកើតឡើងហើយណាអឺហើមគូនក្តៅឬខ្មៃយ៉ាងណ่ะហើមក្លៀនដែលដែលលឺហើយដែលលឺគេនិយាយអូហើមក្លៀនពីដើមណាខ្ញុំពីដើមនៅតូចតូចហ្នឹងគឺតែដែលលឺចាស់ៗធំៗគេនិយាយគ្នាហ្នឹងហើមក្លៀនហើមក្លៀនបាទហើយមិនបិញបងហើមមិនបានហើមមើលហើមក្លៀន តាមពិនចេះទេអាការហើមកលៀននឹងដោយសារពពុះប៉ាតេរីនឹងវាជូលទៅវាជូលទៅដល់កពិញទឹកណាមេរុកវាជូលទៅដល់កពិញទឹកដែរអញ្ចឹងទៅអាប្រព័ន្ធការពាររបស់យើងចេញទៅទុបទល់ណាចេញទៅទុបទល់ដល់ពេលទុបទល់វាចាប់ដល់វៃបហាគ្នាដូច្នេះវាហើមហើយនេះអានឹងអញ្ចឹងណាអញ្ចឹងការហើមហើមហ្មងស្រော့ទៅវិញក៏មានគេណាអញ្ចឹងបើហើមកលៀនហើមនេះកអីហ្នឹងគឺសញ្ញាដែលមានប៉ាតេរីឯជូលទៅក្នុងរាងកាយយើងហើយហើយពពុះអឺ កោសិកាជាមសរបស់យើងទៅទុបទល់ប្រឆាំងអញ្ចឹងវាវៃគ្នាទៅវាធ្វើឲ្យយើងហើមហើយបើសិនក្នុងករណីកោសិកាជាមសហ្នឹងឬប្រព័ន្ធការពារហ្នឹងវាឈ្នះយើងស្រក់ហើមទៅអញ្ចឹងយើងឃើញវិញជំងឺខ្លះយើងហើមស្រក់ហើមស្រក់ហើយដល់ថ្ងៃណាមួយវាចាញ់អានឹងលែងស្រក់ហើយហើមទៅហើយអញ្ចឹងបានតែយើងត្រូវថែទាំបាទជាសញ្ញាដូចជាកដៅខ្លួនណាហើមកូនកដៅហើមកលៀនហ្នឹងឈ្មោះបំពុងកណែក៏មានដែរណាបាទឈ្មោះក្បាល ស្រោតទំនុនចុកចាប់ໄសដុំហើយអស់កម្លាំងនឹងជ្រុះសក់ดុំๆអានេះសញ្ញាវាដល់ពេលបើកយូទៅវាឲ្យសញ្ញាអ៊ីចឹងណាមិនមែនថាសញ្ញាអ៊ីចឹងព្រ្លាមទេមិនសញ្ញាសញ្ញាដបងអត់ដឹងទេបាទវាវាមានសញ្ញាដបងសញ្ញាពងបាយតិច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 បើសញ្ញាខាងក្រោមខាងក្រោមដូចបានលើងឡើងនេះច្រើនតែសញ្ញាដែលវារេងធ្ងន់ដែរហើយណាបាទវាយូដែរហើយមួយរយៈនេះនេះស្តាប់បន្តណាមួយរយៈនៃការឆ្លងបានចេញសញ្ញាដូចជាកดาวខ្លួន ហើមកូនកដោណាហើមកលៀនឈឺបំពង់កឈឺក្បាលស្រកទងមុនណាចុកចាប់សាច់ដុំហើយអស់កម្លាំងនឹងជ្រុះសាច់ដុំដុំបាទអានឹងឈឺឈឺដូចឈឺស្លាក់ឈឺដៃឈឺជើងអញ្ចឹងណាអញ្ចឹងមកជំងឺហ្នឹងពេលខ្លះវាច្រឡំជាមួយនឹងជំងឺដទៃទៀតដែរដែលគេពិបាកតាមដានហ្នឹងលើកលែងតែថាអឺពេលវារលាកប្រដាប់ភេទនឹងធ្ងន់ណាអាហ្នឹងមិនដឹងថាអូអានេះជួលហ่ะជួលឲ្យជំងឺកាមរោគហ่ะ គេនេះបានយើងដឹងប៉ះនៅក្នុងករណីខ្លះខ្លះដូចជាឈឺចុកចាប់ស្អីដុំដូចជាហើមក្លៀនឈឺពង្កកអីអានឹងវាច្រឡំទៅជំងឺផ្សេងទៀតណែវាច្រឡំទៅពពោះប៉ាធារីមេរោគផ្សេងទៀតដែលវាឈឺពង្កកគេណែដូចជាឈឺពង្កកអីហ្នឹងអានឹងវាពេលខ្លះដូច COVID ហ្នឹងវាឈឺពង្កកដែរកណ្ដៅពង្កកដែរគេណែអញ្ចឹងវារឿងវាច្រើនអញ្ចឹងណែពេលខ្លះក៏យើងម្បាក់តាមដាននេះលើកលែងទៅជំងឺនេះមកចេញសញ្ញាអឺធ្ងន់ហើយបាត់យើងដឹងហើយសង្កេតវាចំ គូដៅបាទប៉ុន្តែយើងយល់ទៅយើងយល់ហើយយើងប្រយ័ត្នប្រយែងជាពិសេសអឺយើងក៏ត្រូវដឹងថាអឺដៃគូរួមភេទរបស់យើងជានែណាបាទអញ្ចឹងប្រវត្តិរួមភេទនោះយ៉ាងម៉េចអាហ្នឹងក៏យើងត្រូវដឹងអញ្ចឹងណាបាទប៉ុន្តែបើយល់ល្អអាហ្នឹងដូចខ្ញុំនិយាយលើកឡើងច្រើនហ្នឹងណែនាំណាបងបងប្អូនណាបើយើងមានអញ្ចឹងចឹងច្រើនគួរតែមិនគួរតែទេត្រូវតែបាទមិនត្រូវត្រូវតែ use condom if you have uh, many uh, sexual partner you have to use condom <laughs> <coughs> ba អាចយ៉ាងហ្នឹងសញ្ញាណាបាទអញ្ចឹងយើងយើងមើលណាគឺកដៅខ្លួនឈឺពងកចុកចាប់សាច់ដុំអីចឹងទៅហើមក្លៀនអីហូហែណាអាហ្នឹងសញ្ញាយើងដឹងហើយឥឡូវយើងមើលដំណាក់កាលនៃជំងឺស្វាយតើដំណាក់កាលនៃជំងឺស្វាយយ៉ាងម៉េចជំងឺស្វាយមាន4ដំណាក់កាលណា

civilis to tirei civilis បាទជំងឺស្វាយដែលដែលរុកសញ្ញាបំផ្លាញអានេះចូលដល់ចាប់ដងពលៈខ្លួនហើយវាបំផ្លាញបណ្ដោយអាហ្នឹងគេហៅដំណាក់កាលទី4ណាណាដំណាក់កាលដែលវាបំផ្លាញហើយបំផ្លាញមិនន័យថាវាធ្ងន់ណានិយាយតែចឹងយើងមើលយើងមើលដំណាក់កាលរបស់វាបាទទី1ដំណាក់កាលដំបូងដែលហៅ primary stage of syphilis ហ្នឹងដំណាក់កាលដំបូង ដំណ្នាក់កាលដំបូងនៃជំងឺស្វាយណាកើតឡើង2ទៅ3អាទិត្យបន្ទាប់ពីឆ្លងប៉ាតេរីបាទ2ទៅ3អាទិត្យបន្ទាប់ពីឆ្លងមាននេះតែបន្ទាប់ពីយើងរួមភេទជាមួយអ្នកដែលកើតហ្នឹងណា2ទៅ3សប្តាហ៍មកចាប់ដើមមានហើយមានបាទវាចាប់ដើមកើតជាពងដំ bau តែមិនឈឺជាពិសេសនៅលើប្រភេទបាទហ្នឹងសញ្ញាវាអញ្ចឹងណា2 3ថ្ងៃវាមានសញ្ញាហើយតែអត់ឈឺទេវាពងដំ bau សសណាដូចយើងពងបាច់មាត់អញ្ចឹងណាដូចពងបាច់មាត់អញ្ចឹង បាទពងដំបីសសលើប្រដាភេទណាប៉ុន្តែអត់ឈឺទេណាអឺវាឈឺហ្នឹងពេលដែលវាធំណាពេលដែលវារីកធំអាហ្នឹងបានវាឈឺប៉ុន្តែបងយកអត់ទេណាបាទវាចាប់ដើមកើតជាពងដំបីតែមិនឈឺជាពិសេសលើប្រដាភេទប៉ុន្តែវាក៏អាចឆ្លងខ្លាំងដែរបាទហ្នឹងក៏ឆ្លងដែរណាមានន័យថាវាមិនទាន់ទៅជាពេញបន្ទុកទេ តិចៗហ្នឹងមានតិចតែបើមិនបើសិនមនុស្សហ្នឹងទៅរួងភេទជាមួយអ្នកផ្សេងទៀតក៏អាចឆ្លងដែរអាហ្នឹង។បាទ។ពងដំបើអាចកើតឡើងនៅផ្នែកណាមួយនៃរាងកាយនៅពេលដែលបាក់តេរីចូលទៅដល់ណាដូចជាមាត់អាហ្នឹងក៏អាចកើតឡើងដែរនៅមាត់ហ្នឹងពងដំបើហ្នឹងណានៅនឹងប្រដាប់ភេទនៅនឹងចុងពូវៀនធំ។បាទចុងអឺចុងពូវៀនធំអានេះថាពពុះបាក់តេរីវាជ្រៀតចូលតាមអាទ្វារធំរបស់យើងហ្នឹងណាហើយវាទៅបង្កការរលាកនៅទៅហ្នឹងណា។ បាទជំងឺស្វាយអាចឆ្លងដោយការប៉ះពាល់ផ្ទាល់ជាមួយនឹងពងដំមៅនេះតាមរយៈរួមភេទនិងតាមរយៈរួមភេទដោយប្រើមាត់ដែលជា oro sex បាទអានឹងអញ្ចឹងអាចឆ្លងបាទរួមភេទដោយតាមផ្លូវភេទក៏ដោយតាមផ្លូវមាត់ក៏ដោយអានឹងអាចឆ្លងទាំងអស់បាទអាចឆ្លងទាំងអស់នេះឆ្លងណាអញ្ចឹងបងៗពួកៗអាចយល់នឹងដំណាក់កាលដំបូង ដំណាក់កាលដំបូងហ្នឹងវាមិនតន់ជាឲ្យយើងដឹងអីទេបើយើងមិនបានប៉ិនប្រសប់ទៅវាមិនតន់ទៅឈឺចាប់មិនតន់អីណាអញ្ចឹងអញ្ចឹងនេះជាអ្វីដែលចាំបច្ចាក់ជូនបងបងពូននៅបានជ្រាបអញ្ចឹងណាបាទបាទជុំកាលវានៅអញ្ចឹងគេនៅពងសសតូចតូចនេះរូបភាពនេះវាបច្ចាក់រៀងខ្លាំងតិចហើយណាប៉ណ្ណេះចាំនិយាយដំបូងវានៅតូចតូចណាសសហ្នឹងណាពងបែកផ្លាត់ផ្លាត់ហ្នឹង ណ៎ហើយបើសិនប៉ាទ្រីនឹងជូលដល់ណាវាវាប៉ះដល់នឹងជុងកាល់អញ្ចេះជុងកាល់សួរថាហេតុអីបានទៅនឹងមាត់កាល់ទៅនឹងមាត់ជុងកាល់វាតេកតងទៅនឹងគេហៅថាការរួមភេទដោយប្រៅមាត់ណ៎គេហៅអូរ៉ូសិកហ្នឹងណាបាទអាហ្នឹងក៏វាឆ្លងប៉ាទ្រីហ្នឹងជូលទៅនឹងដែរហ្នឹងបើដៃគូហ្នឹងគាត់មានចឹងនិយាយចឹងណាបាទឬក៏ជុងកាល់ទៀតអត់ទេប៉ុន្តែដោយសកតាអនាម័យធម្មតាយើងជុងកាល់យើង យើងលៀងអីចឹងទៅឲ្យมันបានលៀងសម្អាតសប៊ូអញ្ចឹងវាអាចប៉ាត ਰੀ ជាប់ដៃឲ្យយើងយកមកប៉ះមាត់ប៉ះអីចឹងទៅក៏វាអាចនឹងកើតឡើងតាមបញ្ហានឹងដែរណាជួនកាលអត់អូរ៉ាសិកទេប៉ុន្តែនៅតែមានកើតណាហ្នឹងក៏មានដែរណាការប៉ះនឹងខ្លួនការប៉ះនឹងតាមួយបាទនិយាយទៅមិនឲ្យច្បាស់បាទប៉ះនឹងខ្លួនប៉ះតាមួយក៏ដូចគឺអាចកើតឡើងដល់ទៅ បាទប៉ុនកាន់ថាសញ្ញាដីដំបងគឺវានៅកន្លែងនឹងប្រភេទនឹងឯងចឹងបារោះក៏ដោយនារីក៏ដោយអញ្ចឹងបើសិនក្នុងករណីយើងមើលសម្គាល់ឃើញអញ្ចឹងអានឹងយើងរហោវិធានការហើយទៅកំតុកព្រោះអាការព្យាបាលអឺតាន់ពេលនេះវាជារឿងល្អបំផុតហើយជំងឺហ្នឹងវាមិនប្រប៉ាក់ព្យាបាលទេសម័យឥឡូវនោះវាលើក ਲੈ សម័យមុនបាទសម័យមុនយូរហើយនោះ30 40ឆ្នាំមុនអានឹងយើងពិបាកដោយសារវាអត់តាន់មានឆ្នាំណាបាទឥឡូវនេះមិនប្រប៉ាក់ទេស្រួលទេតែយ៉ាងណាក៏ដោយក៏យើងត្រូវយល់ហើយព្យាបាលឲ្យវិជា ដំណាក់កាលទី2គេហៅថា secondary stage of syphilis ណាដំណាក់កាលទី2បាទដំណាក់កាលទី2គឺគេធូរលឺស្បែកឬឈឺបំពង់កអាចកើតឡើងក្នុងដំណាក់កាលទី2នេះបាទអាចគេធូរលឺស្បែកព្រោះអានឹងពេលខ្លះដែលយើងកើតយូរទៅយើងវាអត់ដឹងអញ្ចឹងវាជិតតខ្វះអនាម័យអីចឹងទៅណែអញ្ចឹងវាអាចនឹងកាន់នៅលើបាតដៃអីលើស្បែកអីយ៉ាងហ្នឹងឬក៏មេរោគអាចជ្រៀតចូលក្នុងឈាមយើងក៏បាន កន្ទួលនោះមិនរបោះទេហើយច្រើនកើតនៅលើបាតដៃនិងបាតជើងណែអាហ្នឹងយ៉ាងដែរកន្ទួលហ្នឹងអាចអាចចឹងណាអាចនៅលើបាតដៃបាតជើងប៉ុន្តែក៏អាចនៅកើតនៅកន្លែងផ្សេងទៀតនៃរាងកាយផងដែរនឹងដំណាក់កាលទី2ណារੂកសញ្ញាបន្ថែមដូចជាមានឈ្មោះក្បាលហើមគូនកដោអស់កម្លាំងក្រុននៅចុះទំនុនឈ្មោះសាឡាក់នៅឈ្មោះក្នុងឆ្អឹងណែរੂកសញ្ញា ហ្នឹងបើសិនក្នុងករណីបាទដៃយើងនេះវាមានវាមានទទូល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 បាទជើងយើងឬក៏តាមួយនៃរាងកាយរបស់យើងហ្នឹងវាមានទទូលទទូលទទូលអ៊ីចឹងទៅបាទហើយវាផ្សំជាមួយโรកសញ្ញាជង្ការវាហើមកូនកដោជង្ការវាឈឺក្បាលជង្ការឈឺក្នុងឆ្អឹងណាចុករយពេញខ្លួនប្រានណាអាហ្នឹងក៏ប៉ុន្តែអាការចុករយអាការឈឺឆ្អឹងជាអីហ្នឹងណា អឺមែនសម្គាល់ថាយើងកើតតែជំងឺហ្នឹងរហូតតែជួនកាលវាមានជំងឺផ្សេងរលាកសាច់ដុំរលាកអីរឿងផ្សេងណាហ្នឹងចឹងប៉ុន្តែថាសញ្ញាដែលវាឲ្យហើយបូកផ្សំជាមួយសញ្ញាជាក់ស្ដែងបាទបូកផ្សំជាមួយសញ្ញាជាក់ស្ដែងសញ្ញាជាក់ស្ដែងយ៉ាងម៉េចពេលដែលយើងបណិតមើលប្រដាប់ភេទទៅវាមានរលាកមានអីចឹងទៅឧទាហរណ៍ចឹងណាអានេះខំទៅបជារោគសញ្ញាបន្ថែមទេណាចឹងថាអឺរោគសញ្ញាបន្ថែមទៀតមានឈឺក្បាលហើយកូនកណ្ដោអស់កម្លាំងចុះទំងន់ ជឺសលៈជឺក្នុងឆ្អឹងណាអឺលៈណារោគសញ្ញាទាំងនេះនឹងបាត់ទៅវិញទោះมันបានព្យាបាលក៏ដោយនេះអារោគសញ្ញាបន្ថែមហ្នឹងណានៅពេលខ្លះអត់ព្យាបាលទេប៉ុន្តែវាបាត់ទៅឯងហ្នឹងក៏មានដែរប៉ុន្តែអ្នកជំងឺនៅតែមានរោគស្វាយដដែលហើយរោគសញ្ញានេះច្រើនច្រឡំណារោគសញ្ញានេះជំងឺផ្សេងទៀតបាទបាត់ទៅវិញតែនៅក្នុងខ្លួននេះវាមាននៅប៉ាទ្រីដដែលអត់តាន់អស់ទេព្រោះយើងអត់បានព្យាបាលផងហ្នឹង អត់អត់បានព្យាបាលទេអ្ហ៎អាហ្នឹងគេហៅដំណាក់កាល secondary stake ហ្នឹងណាវាកើតផ្សាអញ្ចឹងទៅមានសញ្ញាហើយវាអាចបាត់ទៅវិញចឹងឃើញនេះវាអាចបាត់ទៅវិញតែយើងអត់ដឹងហ៎ឃើញទេតែមិនជាទេណាបាត់ទៅវិញមិនជាទេមានតែថាប៉ាតេរីសងំនៅក្នុងនៅឡើយក្នុងខ្លួននឹងឡើយពេលណាមួយវានៅផ្ដុះចេញមកផ្សាទៀតបាទអញ្ចឹងអាហ្នឹងគេហៅដំណាក់កាលទី2ណាបាទអញ្ចឹងឃើញទេអាចអាចដបៅពងបែកណានៅលើដៃអញ្ចឹង ណនៅលើជើងនៅលើខ្លួនណាអាហ្នឹងឲ្យនៅលើប្រដាប់ភេទលើអីហ្នឹងអាហ្នឹងវាជាសញ្ញាជាក់ស្ដែងណាណាប៉ុន្តែគាត់ថាសញ្ញាបន្ថែមអញ្ចឹងឲ្យអាចឈឺពងកអាចក្តៅខ្លួនអាចហើមគូនកដោណាហើមកលៀនអ៊ីចឹងទៅណាហ្នឹងយើងដឹងហើយដំណាក់កាលទី3អញ្ចឹងមាន4ដំណាក់កាលណាដំណាក់កាលទី3គេហៅថាដំណាក់កាលបង្កប់ដែលយើងហៅថា latent state of civilis ណារក hidden state of civility ដំណាក់កាលប្រកបបានន័យថាវាអត់វាបាត់សញ្ញាអស់ទៅតែមានរូបក្នុងនោះណាដំណាក់កាលទី3ជាដំណាក់កាលលាក់ខ្លួនបាទដំណាក់កាលដុំក្នុងដំណាក់កាលទី2បានលេចបាត់ណាมันមានសញ្ញាអ្វីនោះទៀតទេប៉ុន្តែណាប៉ាតរីនៅតែមានក្នុងខ្លួននៅឡើយអានឹងដំណាក់កាលដំណាក់កាលប្រកបហើយហ្នឹង latent state ហ្នឹងណាបាទដំណាក់កាលនេះអាចមានរយៈពេលជលឆ្នាំមុនពេលវាឈានដល់ដំណាក់កាលទី4 បាទវាវានៅនឹងរອບឆ្នាំអញ្ចឹងទៅក៏មានដែរអ្នកខ្លះកើតនៅក្នុងហ្នឹងប៉ាត ਰੀ នៅក្នុងហ្នឹងណែអានឹងបញ្ហាដែរណាបាទបញ្ហាអីមួយយ៉ាងទៀតវាអញ្ចេះទៀតវាលក្ខខ្លួនបានយូរដោយសារអីដោយសារប្រព័ន្ធការពារមនុស្សយើងវាមានអាអ៊ីម يون ស៊ីសធមវាមានប្រព័ន្ធការពារប្រព័ន្ធការពារបង្រ្កាបវាបានដល់បង្រ្កាបប៉ាត ਰੀ នឹងបានវាអត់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 ធ្វើធ្វើអីយើងទេប៉ះដល់ថ្ងៃណាមោះយវាអាចធ្វើយើងវិញណែអានឹងអញ្ចឹងណា បាទអញ្ចឹងហើយបានថាជំងឺហ្នឹងវាជារឿងមួយដែលលំបាកដែរបាទលំបាកដែរណាអញ្ចឹងហើយបានអឺណែអវ័យដែលសំខាន់ដល់យើងយល់វាហើយជាពិសេសព្យាយាមប្រើប្រាស់ណាផលិតផលឬអសុទ្ធឲ្យឲ្យជាដាច់ណាកំតុបបើអញ្ចឹងទេវាអាចព្រោះជួនកាលវានៅក្នុងខ្លួនហ្នឹងមានដល់ពេលដៃគូហ្នឹងគាត់ទៅប្រព្រឹត្តនៅការរួមភេទឯជាមួយអ្នកនតីដែលអត់សុខភាពហ្នឹង អាចមានប្រើប្រាស់ kondom អីយ៉ាងណាអានោះវាអាចឆ្លងទៅអ្នកណឹងទៀតចឹងទៅឃើញទេបាទអាចឆ្លងទៅអ្នកផ្សេងផ្សេងច្រើនគ្នាតទៀតអីចឹងទៅអញ្ចឹងហើយបាននៅក្នុងតាមការសង្កេតនៅក្នុងប្រទេសដែលកំពុងអភិវឌ្ឍន៍នឹងបច្ចុមនឹងអាចជំងឺនឹងច្រើនណាបច្ចុមអំប្រទេសជឿនលឿនមិនសូវអីទេព្រោះជឿនលឿនការយល់ដឹងវាស៊ីចម្រៅនៅវិញឆ្ងាយហើយប្រទេសកំពុងអភិវឌ្ឍន៍នេះវាការយល់ដឹងវានៅមានកម្រិតណាដល់អញ្ចឹងវាមានការ អឺឆ្លងនៃជំងឺស្វាយប្រមេះហ្នឹងដូចយើងឥឡូវយើងអត់ស្អាងមានហ្នឹងគេប្រទេសវាលឿនទៅលឿនទៅអត់ស្អាងមានហ្នឹងបើអង្កាលពីមុននោះសបុរណាហើយជាពិសេសគ្រូខ្មែរដាក់ឆ្នាំដាំងអឺដាំដាំឆ្នាំងខ្មែរហ្នឹងណាបាទសបុរខ្មែរយារហ្នឹងស្ពាយឆ្នាំងឆ្នាំងដីណាអ្នកកាលហ្នឹងស្ពាយឆ្នាំងដីគ្រប់ប្រទេសនេះហ្នឹងឯងបាទប៉ុន្តែប្រកែដែរហ្នឹងណាខ្លះជាអញ្ចឹងទៅណា ណ៎ប៉ះតែខ្លះជាអត់ដាច់ទេនៅអ៊ីចឹងអាចមានសម្បត្តិការបង្កប់ប៉ឡូវស្រួលទេឱសថគេមានអីមានសម្បត្តិដែរគ្រាន់តែវាសាយលើរៀងការងារយើងដែរការជាសះហង់បើយើងដឹងវិធីក្នុងការព្យាបាលវាឆាប់ជាហើយជាដាច់ណ៎លើយើងអត់ដឹងវិធីក៏បាក់ដែរអញ្ចឹងដំណាក់កាលទី3ជាដំណាក់កាលលក្ខខលួនដំណាក់កាលដំបូងនិងដំណាក់កាលទី2បានលេខបាត់មិនមានសញ្ញាអ្វីតទៅទៀតទេតែបាត់តេរីនៅមាននៅក្នុងខ្លួននៅឡើយណ៎ដំណាក់កាលនេះអាចមានរយៈពេលច្រើនឆ្នាំ អាយុបាទអាយុណាមុនពេលវាឈានទៅដល់ដំណាក់កាលទី4ដែលជាដំណាក់កាលបំផ្លាញសរីរាង្គបាទណែអាចជុលដំណាក់កាលទី4នោះអាដំណាក់កាលវាចាប់បដងើបមកវិញហើយវាបំផ្លាញណាអញ្ចឹងនេះនេះនេះបាទយើងឃើញរូបភាពណាយើងឮដឹងហ្នឹងបាទមានពងបែកមានចិញ្ចនៅពេញខ្លួនអញ្ចឹងទៅពងបែកមកអត់មាននៅលើប្រដាប់ភេទមាននៅនឹងទ្វារធំអីចឹងទៅបាទចារណា ដំណាក់កាលបំផ្លាញដែលយើងហៅថាធ្វើ tyranny that the tyranny stakes of a civilist បាទជាប្រភេទដំណាក់កាលគេហៅបំផ្លាញបំផ្លាញមានន័យថាម៉េចមានន័យថាវាប៉ះពាល់ខ្លាំងបាទដែលយ destructive stake destructive stake stake of a civilist ហើយដំណាក់កាលដំណាក់កាលបំផ្លាញខ្លាំងបាទដំណាក់កាលទី4នៃជំងឺស្វាយនេះជាដំណាក់កាលបំផ្លាញ បាទមានប្រហែលជា15ទៅ30%មនុស្សកើតជំងឺស្វាយមិនបានទទួលការព្យាបាលនឹងចូលទៅដល់កម្រិតទី4នេះឯងបាទមានអ្នកខ្លះគាត់អត់អត់ព្យាបាលណាគាត់អត់ព្យាបាលមាននេះតែមកមាននេះតែជំងឺការរាងកាយគាត់ដោយថាជំងឺវាលិចបាត់លិចបាត់អញ្ចឹងទៅហើយយើងជាគាត់ជាទៅដោយថានៅប្រដោយអីចឹងណាបាទអញ្ចឹងទៅគាត់មិនសូវជាបានទៅយកចិត្តទុកដាក់គិតគូរព្យាបាលឲ្យបានលំអិត អើអើយើងយើងនឹងវាវត្តទៅដំណាក់កាលទី4ណាដំណាក់កាលទី4ហ្នឹងគឺដំណាក់កាលបំផ្លាញយកដល់បងបាទហ្នឹងធ្ងន់ណាដំណាក់កាលធ្ងន់ណាហ្នឹងគ្រូថ្នាក់បាទគ្រូថ្នាក់ណាអត់បានទេអាហ្នឹងបាទអញ្ចឹងស្ដាប់ឲ្យទៀនហើយឲ្យយល់ណាបងបងបងប្អូនដំណាក់កាលទី4នៃជំងឺស្វាយជាដំណាក់កាលបំផ្លាញមានប្រហែលជា15ទៅ30%នៃមនុស្សដែលកើតនៃជំងឺស្វាយហ្នឹងគឺមិនបានទទួលការព្យាបាលនិងចូលទៅដល់កម្រិតទី4នេះឯង បាទអត់អត់ជាបាលឬក៏ជាបាលដែរប៉ុន្តែជាបាលវាមិនត្រូវឬក៏វាមិនចាំគោលដៅអីចឹងទៅណាណ៎ឬក៏យើងចេះច្រឡំថាជំងឺផ្សេងផ្សេងអីចឹងទៅណាយកគិតថាជំងឺផ្សេងយ៉ាងណាអញ្ចឹងបានតែរឿងរាវជំងឺវាមិនមែនស្រួលក្នុងការព្យាបាលណ៎ណែខ្លះគាត់យល់ច្រឡំទៅជំងឺផ្ដាសាយគ្រុនឈឺចុកចាប់រាងកាយណែអញ្ចឹងបានថាយើងត្រូវដឹងខ្លួនឯងខ្លះ ហើយអ្នកខ្លះគាត់មិនបានរាយការណ៍លំអិតទៅទៀតណែវាមានចេះទៀតជុំកៅខ្មាស់អៀនអ៊ីចឹងណាផ្នែកបងប្អូនបងបងនារីហ្នឹងក៏វាជាបញ្ហាដែរណាជុំកៅខ្មាស់អៀនមានប្របែបរឿងណែរឿងធំណែពេលដែលចូលអាដំណាក់កាលទី4ណែបាទអញ្ចឹងហើយទៅធ្វើការព្យាបាលចូលកម្រិតទី4នេះឯងហើយក្នុងកម្រិតនេះជំងឺនឹងប៉ះពាល់ទៅដល់ខួរក្បាលណែឃើញណាអាហ្នឹងគេចូលបំផ្លាញខួរក្បាលហ่ะវាធ្វើឲ្យមនុស្សហ្នឹងទៅទៅជាខួរក្បាលមិនធម្មតាវាទៅជា លីលើលីលើណាប៉ះពាល់ត சை ប្រសាទប៉ះពាល់ភ្នែកជួនក៏ខូចភ្នែកបាទខូចភ្នែកណាប៉ះពាល់បេះដូងប៉ះពាល់សរសៃឈាមប៉ះពាល់ថ្លើមប៉ះពាល់ឆ្អឹងនិងសលាឃើញទេអានេះចូលដំណាក់កាលនឹងគឺថាពពោះមេរោគនោះវាចង់និយាយថាមេរោគនោះវាគ្រប់គ្រងរាងកាយនឹងបានណាគ្រប់គ្រងរាងកាយនឹងបានហើយបើមិនក្នុងកាក់ព្យាបាលដំណាក់កាលនេះតើតើដាក់ ដាក់ថ្នាំជួបរហូតអាហ្នឹងគឺដេកពេតតែអាហ្នឹងទៅទៅសម្រាប់ពេតហ្មងអត់មានលេបថ្នាំលេបអីបានទេត្រូវតាតាមដានបន្តហើយជាពិសេសវៃថ្នាំពពក់ចាក់ពេចាក់អីចឹងទៅបាទរឿងច្រើនណាស់ដែលត្រូវធ្វើណាដាក់ខ្លាំងខ្លាំងដើម្បីទុបទល់មេរោគហ្នឹងតែជាពិសេសឲ្យពពក់ប៉ាតរីហ្នឹងវាវាងាប់ឡើងវិញណាព្រោះប៉ាតរីហ្នឹងវាគ្រប់គ្រងបានហើយលឺរាងកាយដើមមូលហ្នឹងបាទអាដំណាក់កាលដបងដបងទី1ទី2ទី3នេះវានៅឯអត់ដល់គ្រប់គ្រងបានណា វានៅផ្នែកណាមួយនៃរាងកាយនេះគឺវាគ្របដំណប់ណាគ្របដំណប់ចឹងហើយបានជំងឺវាមានដំណាក់កាលវាអញ្ចឹងឯងណាហើយយើងគួរយល់ណាគួរយល់ដើម្បីអីដើម្បីកុំឲ្យវាឈានដំណាក់កាលធ្ងន់ងរដោយការខូចភ្នែកណាជួនកាលវាមកវាជំងឺអញ្ចឹងហើយជំងឺហ្នឹងអាចកើតទៅដល់ខ្មែងទៅទៀតណាទៅរួចកើតមកខូចភ្នែកក៏មានដែរដោយសារវាមានអាពុកមដាយនេះមានជំងឺហ្នឹងឃើញណា បាទហើយជំងឺហ្នឹងកាលណាចូលអញ្ចឹងហើយបើសិនយើងនៅតែត្រូវការរួមភេទត្រូវត្រូវរួមភេទដោយសុវត្ថិភាពមាននិយាយថាប្រើខនដុំណាបើសិនដឹងតើខ្លួនឯងមានអញ្ចឹងហើយគឺត្រូវរួមភេទដោយប្រើខនដុំបាទអញ្ចឹងអឺស្ដាប់ឲ្យទៀនណាបងបងបងអូនពួរដំណាក់កាលដំណាក់កាលធុនមានប្រហែលជា15%ទៅ30%នៃមនុស្សកាលជំងឺស្វាយមិនទទួលបានការព្យាបាលដល់កម្រិតនោះគឺនឹងចូលកម្រិតទី4នេះឯងណា ហើយក្នុងកម្រិតនេះនឹងប៉ះពាល់ទៅដល់គូក្បាលប៉ះពាល់ទៅដល់សរសៃបរសាទនៅទៅដល់ភ្នែកទៅដល់បេះដូងសរសៃឈាមថ្លើមឆ្អឹងនិងសលាក់សលាក់ឈ្មោះពេញខ្លួនបាទឈ្មោះឈ្មោះសលាក់ឈ្មោះសលាក់នឹងជួនកាលមិនមែនដោយសារយើងមានជំងឺសលាក់នេះឈ្មោះដោយសារបពួកប៉ាតរីហ្នឹងហ៎ណាបាទតំណាក់កាលរំលាយហ្នឹងណាចាំមើលឥឡូវមើលរូបតិចទៅណាបាទយើងឃើញហ៎មានមានមាត់អីហ្នឹងអីមនុស្សប្រុសមនុស្សស្រីអីហ្នឹងគឺប្រដាប់ភេទហ្នឹងត្រូវ រលឹកធងន់ធោមានរលឹកធងន់ប៉ុន្តែខ្ញុំមើលដាក់រូបច្រើនណាគាត់ឲ្យដឹកខ្លះខ្លះអញ្ចឹងណាបាទធងន់យកដឹកទៀតអញ្ចឹងអានេះគាត់ឲ្យដឹកអញ្ចឹងឲ្យអធិស្ស្រ័យមសាទៀតផងចំពោះការដាក់រូបភាពឯនេះដើម្បីឲ្យបានដឹកណាបើមិនដាក់ទេអានឹងយើងវាមិនបានដឹកច្បាស់ណាហើយទីបំផុតយើងក៏អត់ប្រយ័តប្រយែងទៀតពេលខ្លះមនុស្សយើងគិតថាអីមិអីអញ្ចឹងមនុស្សច្រើនថាគិតអញ្ចឹងភ័យច្រើនណាស់มันខ្វល់ទេប៉ុន្តែដល់កើតក្តាំងទៅបានដឹកទៅបានដឹកថាបបាក់បណ្ណា បាទដោយកូវីដអញ្ចឹងមនុស្សអត់ខ្លាចទេដល់90%ខ្លួនបន្តតែពិបាកប៉ុណ្ណាមនុស្សវាអញ្ចឹងអាមនុស្សយើងដូចផ្នែកយើងច្រើននិយាយតែមិនបើអត់ឃើញក្តាមមិឈូអត់សក់ទឹកពេកយើងយើងច្រើនអញ្ចឹងគេថានោះអត់ខុសទេគេថាឲ្យសង្កេតមើលមនុស្សម្នាក់ម្នាក់មិនសូវខ្លាចទេ100%ក៏កម្រិតខ្លាចប្រយ័ត្នយកមែនទែនយ៉ាងច្រើន5%ទេ95%ធ្វើឲ្យបាទអង្គុយផឹកធ្វើមិនដឹងហ៎ đôi đôi già à gặp ptú khlang ba ptú khlang ờ យើងបិទគ្រប់បែបកន្លែងណា ờ ខ្ញុំជិះឡានសង្កេតឃើញបងបងបងប្អូនខ្លះអត់មានពាក់ម៉ាអីទេបាទដើរហឹងផ្សាធ្វើមិនដឹងធ្វើងើយអញ្ចឹងទៅហើយខ្លាំងអង្គុយហូបនេះហូបនោះតាមផ្លូវធ្វើមិនដឹង ហើយយើងមើលមើលយើងដឹងណានាកើតខ្លះឥឡូវនេះយើងដឹងដឹងណានាបើមើលឃើញនឹងភ្នែកវាមិនអីទេនេះមានមើលឃើញណានាវាឆ្លងតាមខ្យល់តាមអឺនេះនឹងតាមដំណក់ទឹកមាត់ទឹកស្លេសទឹកសបោដែលផ្ដាស់ក្រដាស់ទៅនឹងគេទេយើងមានដឹងទេណាហើយលោកគេដាក់មកផិតមកជាប់លើយើងវិវរបាទអញ្ចឹងហើយបានថារឿងប្រយ័ត្ននេះគឺតិចណាស់តិចណាស់សម្បីឲ្យជំងឺដែលស្លាប់មើលឃើញតន់ហន់ភ្នែកនឹងភ្នែកឯនៅតែនៅតែមនុស្សមិនប្រយ័ត្ន អាយុ១មកកើតយូរឆ្នាំទៀតដល់នឹងហិនដល់លែងប្រយ័ត្នទៀតដល់មនុស្សយើងបាទអញ្ចឹងចាប់ដើមប្រយ័ត្នណាតើជំងឺស្វាយអាចព្យាបាលជាដូចឯទេទៅពិតជាអាចជាព្យាបាលជាសះស្បើយឡើងវិញបើទទួលការព្យាបាលឲ្យតាន់ពេលវេលានិងជាមួយនឹងថ្នាំត្រឹមត្រូវណានិងពង្រឹងសមត្ថភាពរាងកាយឲ្យខ្លាំងឡើងវិញជាមួយនឹងផលិតផលអាហារបំពន់បាទព្យាបាលមានពីររបៀបបាទនេះថាថ្នាំក៏ត្រូវប្រើដែរថ្នាំពេទ្យណាជំងឺនឹងត្រូវប្រើដាក់ខាតអត់ចោលថ្នាំនេះ ពន្តែសួរថាចប់ប្រើអាហាំប៉ុនប្រើប្រើដាច់ខាតដែរហើយនេះមិនប្រើពីព្រោះអឺសមត្ថភាពរបស់រាងកាយនៅក្នុងការទប់ទល់ជាមួយនឹងជំងឺជាពិសេសជាមួយមេរោគប៉ាតេរីវីរុសអានឹងគឺយើងកំភិចវាសោះព្រោះមនុស្សយើងវាមានប្រព័ន្ធការពារនឹងខ្លាំងអញ្ចឹងដើម្បីឲ្យប្រព័ន្ធការពារនេះខ្លាំងដល់កម្រិតមួយដែលវាអាចទប់បានជាមួយនឹងពពុះមេរោគប៉ាតេរីកុំឲ្យធ្វើទប់យើងអានឹងយើងត្រូវបង្រឹងហើយបង្រឹងអានឹងត្រូវធ្វើម៉េច ពង្រឹងប្រព័ន្ធការពៀហ្នឹងគឺគ្មានអីកៅក្រៅពីរប្រើប្រើផលិតផលអាហារប៉ុននេះណាត្រូវតែប្រើបើមិនប្រើទេអត់បានទេឃើញទេប៉ុន្តែការសម្លាប់នៅពពុះមេរោគប៉ាត្រីក៏យើងត្រូវធ្វើដែរអញ្ចឹងបានដូចខ្ញុំជំរាបជូនថាអឺជំងឺខ្លះគឺយើងត្រូវទៅពឹងទៅលើអសតជំងឺខ្លះយើងមិនចាំបាច់ក៏បានអាស្រ័យទៅលើប្រភេទជំងឺអឺដែលត្រូវប្រើឬក៏មិនប្រើអ្នកអាស្រ័យហ្នឹងណា អ៊ីចឹងហើយបានអ្នកខ្លះថាអីចូលមិនឲ្យប្រើអសុទ្ធវិញតែអាហ្នឹងត្រូវតែប្រើអ៊ីចឹងបើមិនប្រើមិនបានអឺហើយអ្នកខ្លះថាប្រើអសុទ្ធមិនចាំបាច់យោប្រើហាមប៉ុនអត់ទេបត់បែនតាមកលតិសៈណាបត់បែនតាមកលតិសៈហ្នឹងប្រាំផ្ញើណាបាទអញ្ចឹងហើយហ្នឹងចង់ឲ្យបញ្ជាក់យល់របៀបព្យាបាលនៃជំងឺអតិស្រ័យអូខ្ញុំ copy មកណាអតិស្រ័យផងនេះ copy មកយើងយើងនេះវាអត់អ បាទជាស្ ্লাই ផងពេលខ្លាប់ពេកវិញដែរយើងបាទរបៀបជាបាលជំងឺរលាកជំងឺស្វាយហ្នឹងណាទីមួយត្រូវប្រើថ្នាំថ្នាំចောက်អបានេះណាដូចខ្ញុំនិយាយអញ្ចឹងណាបាទថ្នាំត្រូវប្រើដូចពពួកដុកស៊ីស៊ីក្លីននេះពពួកអ៉ាហ្ស៊ីត្រូម៉ៃស៊ីនពពួកអឺសេហ្វត្រីយ៉ា zon អានឹងចូលត្រូវប្រើហើយពពួកថ្នាំហ្នឹងគឺគឺគឺប្រើ ណាបានប្រើអានេះដើម្បីសំឡាប់ពពកប៉ាតេរីហ្នឹងណាពពកហ្នឹងគឺត្រូវប្រើដាច់ខាតណាអឺហើយនឹងពពកផលិតផលក៏ត្រូវប្រើដាច់ខាតដូចគ្នាយ៉ាងជួនកាលអញ្ចេះការប្រើថ្មហ្នឹងពេលខ្លះថ្មហ្នឹងគឺមិនឯថាអត់ប្រសិទ្ធភាពទេសំឡាប់វាអាចបានទេតែបើយើងបានដាក់ពពកផលិតផលអាហៅប៉ុនទៀតគឺប្រសិទ្ធភាពវាលឿនហ្មងបាទប៉ុន្តែប្រឡាអាហៅប៉ុនហ្នឹងក៏គួរតែប្រភេទផលិតផលណាគួរប្រើណាខាងក្រុម Honda BC យើង យើងមានអស់ហើយដូចខ្ញុំជំរាបជូនអញ្ចឹងថាមានអស់ហើយណាផលិតផលដែលត្រូវប្រើហ្នឹង ஸ்ப ីរូលីណាម៉ាកាហ្នឹងគឺគឺយើងអត់ចោលទេអាហ្នឹងស្អីក៏ត្រូវដែរហើយប្រើអាហ្នឹងបំណងរបស់យើងយ៉ាងម៉េចបំណងរបស់យើងគឺដើម្បីឲ្យប្រព័ន្ធការពារជាពិសេសកោសិកាទាំងអស់ក្នុងរាងកាយនេះវាខ្លាំងឡើងវិញអាហ្នឹងគឺត្រូវប្រើការប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលដើម្បីយ៉ាងម៉េចការប្រើប្រាស់ទឹក ক্লো រ៉ូហ្វីលដើម្បីឲ្យរាងកាយនឹងទៅអាល់កាឡាញណាកុំឲ្យរាងកាយទៅអាស៊ីតពីព្រោះ ព <tru> ព <tru> ួក uh, ប៉ uh, ាតេរីព like. ព okay. yeah. But... ួកវីរុសក៏ដូចជាពពួកប៉ារាសិតជាពិសេសអាពូប៉ាតេរីហើយនិងប៉ារាសិតពពួកនឹងវាចូលចិតនៅកឡៃណាដែលមានអាស៊ីតមិនចូលចិតនៅកឡៃណាដែលមានអាល់កាឡាញឯងអញ្ចឹងມັນនឹងត្រូវប្រើឃើញណាម្យ៉ាងវាទៅលៀងផងលៀងឈាមលៀងតម្រងនោមមួយលៀងសរីរងាយថាជួយឲ្យរាងកាយនឹងល្អបាទការប្រើប្រាស់អុកស៊ីហ្សែនចាំបាញ់ណាស់ចោលមិនបានពពួកវីរុសប៉ាតេរីហើយនិងប៉ារាសិតមួយចំនួនធំ ជាពិសេសអបពੂកបកកការរលាកច្រើនតែខ្លាច់អុកស៊ីហ្សែនអញ្ចឹងយើងដាក់ណាដាក់ទៅឲ្យជាមួយណាបាទការប្រើប្រាស់ផលិតផលប្រឆាំងនឹងរលាក isothi ចាំបាច់ត្រូវប្រើខានមិនបានឯងគោព័តហ្នឹងបកកការរលាកណាអញ្ចឹងផលិតផល3នេះមាន spirulina maca មានទឹក chlorophyll ក៏ដូចជា isothi អាហ្នឹងវាមានតួនាទីជួយជ្រោងសុខភាពផងប្រឆាំងនឹងរលាកផងគេទេអញ្ចឹងការប្រើរួមគ្នា ណ៎ន <input> <flight> ិយាយទៅគឺការប្រើរួមគ្នាធ្វើយ៉ាងជាណ៎អត់អាចត្រូវរួមគ្នាទេចឹងបាទហើយទឹកដោះគោដុំគោចាំបាច់ត្រូវប្រើដែរណ៎ចាំបាច់ដើម្បីពង្រឹងសមត្ថភាពរាងកាយចឹងផលិតផលដែលគោប្រើនឹងប៉ុណ្ណឹងតែសូឡូអីអានឹងគឺយើងប្រើក៏ក៏ល្អដែរបើមានលក្ខខណ្ឌប្រើទៅដើម្បីលี้ยงសំអាតចិត្តពុលឯក្នុងពវិញ្ញធំយើងអីចឹងណាបាទអានឹងក៏យើងប្រើទៅប៉ុន្តែផលិតផល៤មុខនេះគឺមិនចោលទេ៤5មុខនេះគឺអត់ចោលទេ ណ៎បើមានលក្ខខណ្ឌត្រូវប្រើប្រើឲ្យគ្រប់មុខចឹងហើយអោសតដូចខ្ញុំនិយាយចឹងពពោះអោសតដែលបានលើកឡើងបាញ់មិញហ្នឹងក៏ត្រូវតែដាក់ដែរណ៎ដាក់ដែរណ៎ការប្រើគុំគ្នានេះឯងវាធ្វើឲ្យជំងឺហ្នឹងជាជាហ្នឹងជាដាច់ទៅហ្មងការប្រើគុំគ្នាហ្នឹងណ៎អឺយើងត្រូវតែគុំពពោះដូចដូចលើកឡើងចឹងថាប្រភេទប្រភេទជំងឺខ្លះវាជាប្រភេទប៉ាតរីប៉ារ៉ាសិតមេរោគអាវីរុសអានឹងទៀមទាໄວឲ្យអោសតនឹងទៀមទាដែរ ណែហើយ <try> ក <try> ៏ទ <try> ៀម <try> ទាការពង្រឹងសមត្ថភាពរាងកាយនឹងឲ្យប្រកាយដែរបើមិនខ្វះអាការៈពង្រឹងសមត្ថភាពរាងកាយឲ្យប្រកាយអានឹងក៏យ៉ាប់ដែរដូចជំងឺមកចំនួនធំដែលកឡងមកព្យាបាលមនុស្សជាទៅពេទ្យនេះទៅពេទ្យនោះទៅកន្លែងនេះកន្លែងនោះមនុស្សជានឹងដោយសារអីដោយសារវាបាត់បងអាសមត្ថភាពរាងកាយនេះវាបាត់អានឹងបាទវាបាត់បងអានឹងដល់អញ្ចឹងយើងពឹងតែពីឱសថអានឹងក៏យ៉ាប់ក៏អត់ទទួលលទ្ធផលធំដែរ ពូមនុស្សហ្នឹងគាត់អ្នកដែលអត់ជាហ្នឹងប្រព័ន្ធការពារគាត់ធ្លាក់ទាំងអស់បាទអានេះចឹងទេណាបាទហើយសួរថាជុបបើប្រើប្រើតែអានេះបាទប្រើតែពពុះផលិតផលអត់ចាំបាច់ប្រើសត្វអាហ្នឹងក្នុងកលៈទេសាណាជំងឺណាមួយដែលវាមិនបកឡើងដោយមេរោគអាហ្នឹងបានណាប៉ុន្តែគាត់នៅតែមានសត្វខ្លះតែចាំបាច់ត្រូវប្រើចឹងអញ្ចឹងបានតែយើងអត់អត់ចោលមួយណាបានទេអត់ចោលមួយណាបានទេត្រូវតែពឹងទាំងពីរទៅតាមប្រភេទណានៃបញ្ហាសុខភាព ណាស់នឹងសុំបញ្ជាក់អញ្ចឹងណាបាទអញ្ចឹងឥឡូវនេះខ្ញុំបាទធ្វើការអត្ថាធិប្បាយប៉ុណ្ណឹងតកតងជាមួយស្វាយបាទបងបងប្អូនប្អូនដែលមានរូបសញ្ញាអីមើលទៅរៀងមើលទៅថាអេដូចជាសង្ស័យអានឹងពីគ្រូយោបាល់មកហើយបើកើតចឹងចឹងយើងដឹងហើយណាដោះស្រាយព្រមគុំទុកណាគុំទុកឲ្យដល់ដំណាក់កាលទី4ដល់ដំណាក់កាលទី4វាប៉ះពាល់ខ្លាំងទៅលើសុខភាពរបស់យើងបាទហើយក៏ត្រូវព្យាបាលអស់លុយច្រើនទៀតបើស្ិនក្នុងដំណាក់កាលវាធ្ងន់ធ្ងរណា បាទអញ្ចឹងខ្ញុំបាទក៏សូមគោរពថ្លែងអំណរគុណដល់បងបងប្អូនទាំងអស់ដែលបានចំណាយពេលនៅក្នុងការតាមដានទស្សនាហើយកុំភ្លេចជួយ share video តតគ្នាឲ្យបើមានមិត្តភ័ក្តិមានសាច់ញាតិមានបងប្អូនអ្នកណាក៏ដោយយើងជួយប្រាប់តតគ្នាពួកពេលខ្លះគ្នាមិនដឹងទៅព្យាបាលយ៉ាងម៉េចហើយមិនដឹងទៅរោប្រពុភណាដែលជាប្រពុភទុកចិត្តណែអញ្ចឹងឲ្យពោបាក់អញ្ចឹងដែរពេលខ្លះណាអញ្ចឹងជួយ share តតគ្នានេះជាបុណកុសលមួយ បាទដែលយើងមិនបានជួយជិលជិកបន្តិចជួយជីវព័ត៌មានបាទអញ្ចឹងសូមអរគុណសូមជំរាបគ្លាហើយជួបគ្នានៅពិធីនមបត្តិក្រោយក្រោយទៀតបាទ